ញុំនេះក្រូចថ្ងៃនេះមានបទចម្រៀងមួយបទយកមកចែកជូនពុកម៉ែបងប្អូនស្ដាប់ស្ដាប់ហើយយើងរួមកំសាន្តសប្បាយទាំងអស់គ្នាជារបៀបបៃឆ្លុយតែយើងសំបីឆ្លុយតាមបទអាចើមហើយយើងរួមប៉ះជើងប៉ះដៃអីអត់ឲ្យនៅគ្នាទៅព្រោះអីយើងសឹកតែខ្មែរដូចតែគ្នាទេមិនចឹងអីតោះយើងលើកមកកែវពីរកែវយើងរួមកំសាន្តសប្បាយទាំងអស់គ្នាវាយខ្ញុំឡើងពកគេដាក់មួយបោតខ្ញុំលោតចូលពីងពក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 ខ្ញុំពកប៉ុនពីងឡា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 បាត់គ្រឿងខ្លែងតាណាអស់ហើយវ៉ៃបាត់ទាំងមេបាត់ទាំងពងមកពងពងពងបាត់ទាំងមេទាំងពងប្រហែលអូនបើលាំងក្នុងបងពងនឹងមេបងវិញមកបើបើបើបងស្រឡាញ់អូនបើហើយស្អប់អ៊ូបំចូលចិត្តអំបែងបើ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 បងស្រឡាញ់អូនបើឡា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 បានបានក្រោយបានបានអើយនឹងបត់ស្អីឯងទេវើអញស្រាប់ចូលជាទេអានេះឲ្យកូនអត់បែអញបើពួកឯងក្រាន់បើឡើងជាវិញណែអាគួយក្រូចឯងសាប់បងណែបត់បងដើម្បីភាសាហើយហើយបត់ឈឺចាប់ដាក់វាឯទីពួកអើយម៉ែអើយមានការចោលខ្ញុំហើយមិនសាប់បត់អញអីឥឡូវឆ្នាំថ្មីនេះអញចេញបាត់ទៅទៀតបត់បៃឆ្លុយអាយមើលអញទៅវិញអូយចុកឈាមចុកឈាមមើលឈាមGensburg ផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយស្រាបៀរអាឡឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតា